អាចគុណទឹកយូរទឹកនោះដល់ទៅហើយចិត្តបាញ់ហ្នឹងស្ទីងឡើងមកស្ទីងយូរដល់ស្ទីងហ្នឹងតែមិនអត់អីមិនដាក់ទីអញ្ចឹងល្អជាងដាក់ទីអញ្ចឹងល្អជាងក្រាមហ្នឹងក្រាមអញ្ចឹងវាអាហ្នឹងទុកវាទីឆ្អែតឬលែងហិចទៀតលែងហិចទៀតខូចសុំទីឆ្អែតនៅទៅយ៉ាង3 4ចានហ្នឹងវាញ់ដាក់3ពេលហើយថែមទៀតចានថ្ងៃចានអឺពេលចាន3ពេលហើយថែមនេះឡើងចង់4ម៉ាត់ប៉ុន្តែមានបញ្ហាម៉ានេះទឹកសំដោតតែនោះខ្ញុំគួនព្រោះពីនោះគេបោដាក់យោមកហ្នឹងតាមដំទៀងគឺដូចទឹកហ្នឹង